ហើយបើសិនយើង Hirara slot ទី3តោះបែររិក Ruby បាច់គិតច្រើនទេវាអត់គេចេញ Moskov មកបាក់លេងទៀតព្រោះយើងមាន Ruby យើងខ្លាច Moskov ទេ។ Moskov គេអត់តន់ចេញទេលើកនេះមកទៅ Golan អាចនឹងលាក់លាក់ទៀតដែរបើមិនចឹងទេចេញ Freya នៅក្នុង slot ទី3របស់គេ។ បាទព្រោះ slot ទី3យើង lock ឯហ្នឹងយើង lock Hirara ឯហ្នឹងអញ្ចឹងយើងត្រូវតែ pick Ruby slot ហ្នឹង។ អូ Midland ចាញ់ផ្ទះ អាយ៉ាអាយ៉ាបរោយកាកាអាយ៉ាបរោយបែកក្បោះអារាមសៅម៉ៅបានណាឈប់បើសិនតែយើងអត់ pick អូអត់អីទេខយលេងលេងបានតាំងពីហាលៃស៊ូយូបន្តទៀតបន្តទៀតហើយ Nolan ក៏លេងបានដែរអត់អីទេ slot ទី3 pick Ruby។ Double pick របស់គេអាចនឹងចេញ roamer មកហើយតែអត់ដឹងថា roamer អីទេអាចនឹង Gloo។ បាទ។ ភាគរយគេចេញ Gloo Gloo Pasha ឬក៏ Gloo អីគេនោះ Midland គេសល់ជំរើសច្រើនណា Valen ក៏គេអាច pick បានតែក៏តាម Valen វគ្គនេះវាអត់សូវចំណេញអមជាមួយនឹង Ling ណា។ តើមានអីថ្មីចេញមកអស់មកស្លាងរ៉េតចៃអែនឡើងលើបាច់មានអីលេងអស់គ្នាតោះចេញមកអស់អស់គ្នាមក Valen បដាំង អូបដាំង Valen។ Hero Comfort កាកា Comfort ទេអឺ Comfort អត់មាន យ៉ា mechanic មាន អីទេ អារម្មណ៍គេ ប៉ុន្តែ Comfort ប៉ុន្តែគេអាចនឹងសម្រួចទៅកាន់ Golan ជា Moskov អី Moskov សុំ ban សុំធ្វើមកក្រា ban ណាអរគុណ respect។ អឺ Hirara ឬក៏អីគេ Hayabusa។ ខ្ញុំស្លាញ់ Ruby ខ្ញុំស្លាញ់ Ruby Hirara តើគេ ban ហើយលោកគ្រូអើយគេ ban Ruby? Hirara គេ ban Hirara ហាលីយើងនៅសល់ Lancelot ហើយនឹង Nolan។ Yeah, Ruby ban Moskov, how about that? Golan យើង មាន ចាំ hero last pick split ហាត់ហាត់ ហាត់ បាទបាទ។ មានអារម្មណ៍ថាបើយើងអត់ ban Moskov យើងមាន split តាម Moskov ទេណា។ អត់ទេ Claude Moskov មិញ យើង ក៏ ban ដែរយើង pick យើង ហើយយើង ban ស្រួលលេង ដែរ Moskov មិញអឺអឺជាស្រ័យមិញ អូ យើងស្រួលលេង Hirara ដោយសារតែគេ ban pick Moskov Claude យើងមាន link។ បាទយើងអឺបើគេ ban Ruby យើង ban Moskov ទេឥឡូវ Moskov តើ ban slot ទី4អត់ slot ទី5ចាំ ban អេតើបើចាំ ban slot ទី5គេដូរអា slot ban ទី4យើងមិនហ៊ាន ban Moskov គួរ ban Moskov ហើយព្រោះ Ruby គេអាច ban ណាព្រោះយើង ban មុនណាយើង ban មុនគេ ban ក្រោយតែបើចាំអត់ទេលោកគ្រូអើយ Moskov តើហើយឬក៏ ban Uranus មកតាឲ្យលេង Moskov ទៅ ban Uranus តើឲ្យលេង Moskov ទៅ ban Uranus។ ban ទាំងពីរហ្នឹងមកចឹង Moskov Uranus គេប្រកាសជាដក Ruby យើងចោលហើយ។ បាទសំពីមួយណា BB បាទការសម្រេចចិត្តយើងយូរដែរបាទពីខាង Pro Esport Uranus ពិភាក្សា ទៅ Ruby ហ្នឹងបែនក៏បែន Moskov នឹងបើកឲ្យលេងហ្មងត្រានេះវាយដើមវគ្គកាកាដើមវគ្គបើខ្លាំងក៏បែនអេលីតើ Ruby បែនបែនតែបើខ្លាំងក៏បែនអេលីក៏បែនអេលីបើ Philly សោះ SP គេអាចដក SP ចោលមួយមើលទៅ។ យប់នេះយកសាប់ឃើញ Felix ខ្ញុំហើយអត់ខកអីយកសាប់ឃើញ Felix ខ្ញុំហើយ ESM Alice OK។ My God Pro Esport អាយ៉ូ បាទ។ បាទ។ Golan យើងតំថារត់គេឲ្យលេង អូនោះ អូគាត់តែខ្ញុំ pick មកវ៉ាវ OK nice។ OK។ ចូលហើយចូលហើយចាប់ដើមចូលហើយបាទចូលហើយចូលបដាបដាហើយបាទកិច្ចលេងផុតហើយ EXP យើងសាអានឡុតតែបើយើងលេងអានឡុតវាអត់មានអ្នកបើកមុខអត់ទេបាច់ទេលេងអីលេងណានេះមិនសុតលេងអានឡុតណាបាទអូអីលេងយើងបែនដែរនោះអីលេងយើងបែនដែរយើងចង់លេង EXP damage មែនកាកាបើលេង EXP damage យើងត្រូវលេង Golan Hero តាន់ណា Golan Hero តាន់ Golan Ruby ហឺកាកា Ruby អ្វី Freya ដែលខ្ញុំប្រាប់កាកាថ្ងៃ rehearsal ដូចមានអារម្មណ៍ថាមកនេះ Ruby Golan EXP damage អាចប៉ាគីតូឬក៏ User ឬក៏ Alok អឺ បាទ។ Yuzong one of the best map នេះគឺ one of the best មកតែគេអាចនឹងបកដកមួយឯងពីរហ្នឹងអាចនឹងមានដកមួយឯងបែរយើងនិយាយមិញនេះ slot បានក្រោយមកគេ អឺ អាច ឥឡូវ Ruby ចោល Fighter Golan នៅសមម្នាក់មួយកាកា Freya ហើយនិង Ruby សិតតែអាច Golan បានទាំងអស់។ តែគេ experience land ក៏អាចដក damage មកបានដែរណាគេត្រូវការ front line ព្រោះឥឡូវគេមាន front line មានតែបណ្ដាំង Valen ហើយនិង Ling។ កកាគេ ban Brody ដើម្បីយក ESM តែបើសិនជាយើងយក ESM គេអាចនឹងចេញដល់ D រត់បវាយ ESM យើងតោះលោកគ្រូ Ruby ហើយយើងចេញ Ruby សិនហើយយើងចេញ Ruby សិនហើយស្លុតនេះអាច Ruby បាទ ហើយចាំ យើង Ruby last pick Ruby មើល double pick គេវិញអូ ហារិត កុំហារិតហ្មង Felix លេរ៉ូតាន់ហើយជុំ Felix អស់រ៉ូតាន់ហ្នឹងណាអាយ៉ាសូរ៉ាម្ដងទៀតឯងកាកាអើយចាំមើលមកសូរ៉ាបាននឹងតាន់បានទាំង damage ត្រេស្លាវាតាន់ទេថាមូនឹងឆ្ងាយហ៎ ESP គេតាន់នៅក្នុងមេតានេះ អើយ បារ៉ាត់អូ មាន បារ៉ាត់ edit បារ៉ាត់ counter link ទៀត បារ៉ាត់ edit វ៉ាវ អឺបារ៉ាត់អានឹង edit មានប៉ុណ្ណា បាទបារ៉ាត់លេងមួយលីងបានទៀតនោះអាយ៉ាធំចំហាយបារ៉ាត់ counter link មកហើយចាំមើលមើលវាយចូលឬក៏មិនចូលសុំជើញ Cloud ដាក់មកដាក់មក Cloud Esmeralda នឹងយកមក Hero លេខ1មេតាអស់ហើយអើយយកយូសងមុនលេខខុយបែ Clean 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 បី បដាំងគេធ្វើឲ្យយើងពិបាកឈ្មោលយូសងដេញលុកចាំងកលើក៏ដូចជា Golan អាយ៉ាត្រានេះ freestyle damage ត្រា freestyle damage លោកគ្រូខែក៏ពងមួយចំណុចខ្សោយត្រានេះនៅរ៉ូមអត់ទេលោកគ្រូនៅចាំងក៏អត់ដែរនៅមីតក៏អត់ដែរនៅ goal អត់អីទេ battery អឺ លេងមកយូសងសអសូរ៉ាណាលេងមកយូ បាទ សងមានអសូរ៉ាអសូរលើ បាទ battery ពាំងបានយើងសល់សូរ៉ាយើងសល់អាឡុតយើងសល់ Freya យើងសល់ប៉ាគីតូតែយើងត្រូវការ EXP ដែលតាន់ EXP ដែលតាន់យើងសល់ Freya Spell Long យើងសល់ Ruby ម្ដងទៀត ឬក៏លពូលពូ លពូ more like damage ឯងចាំមើលមកព្រោះបើសិនជាអត់មានអ្នកបើកមុខយើងបាក់លេងកាកាវគ្គនេះ Freya Spell Long Freya តោះ វ៉ូ Freya Freya Vengeance បាទយើងខានឃើញអឺ Felix លេង Freya យូរហើយបាទសូវឃើញទេ បាទ បាទចាំមើលមើលអាចទៅជាងណាប្រែជាមួយនឹងការប្រកួតនៅក្នុងវគ្គទី3ប៉ុណ្ណេះបច្ចុប្បន្នការបន្ទុក1ស្មើការប្រកួតរបស់យើងគឺមានតែ3វគ្គទេហើយនេះក៏ជាវគ្គចុងក្រោយដូចគ្នានឹងអាចកាត់សេចក្តីនរណានឹងឡើងទៅកាន់ upper semi final upper semi final យ៉ា upper semi final ក៏ upper final យ៉ា can say upper final បាទនៅក្នុងក្រុមឯណា Yes sir បាទ Felix អើយ Purify ក៏បាន Flick ក៏បាន Spell Long ក៏បានដែរតាមទឹកដៃអត់អីគុំសម្ពាធ Spell អីក៏បានដែរវគ្គនេះរៀងបាក់រើស Spell ទីសម្រាប់ Free ប៉ុន្តែខွာសុំវក្រៃមកណាបាច់លេអាអា Weakness Finder ហ្នឹងទេបាទអញ្ចឹងវគ្គនេះគឺជំនួបនៅក្នុងបន្ទុកមួយស្មើមួយនេះតាមតឹងទាំងអស់គ្នាប៉ុន្តែការដែលយើងមើលទៅកាន់ Hero Potential ទៅកាន់ចុងវគ្គគឺมันមាននោះទេព្រោះស្លាង Red Giant គឺគេខ្លាំងតាម Moskov ចុងវគ្គនេះឥឡូវអត់មាន Moskov យើងកុំខ្វល់បាទចឹងចូលមកដល់វគ្គនេះគ្នាជាមួយនឹងអូយ អត់ដូចអ្វីដែលចង់បានទេម្ដង Spellong វក្រៃពី Felix ចាំមើលមើលវាយ Felix ខ្ញុំទៅអត់ទោះបីជាមេតាថ្មីមានការណើជាមួយនឹង Ray Skill ទី2បន្តិចតួចក៏ដោយបាទចឹងស្វាគមន៍មកកាន់គូទី1វគ្គទី3 Selangor Red Giant ជាមួយនឹង Pro Esport បាទបាយខាងក្រោមប៉ះគ្នាតិចតួចសកាយឃ្លៀបានសัตว์ អូ ទីហើយបាទខយលី បាទ ខយលីចាំយកសัตว์ទឹក maybe បាទ Clean Harris លេងកាត់លុយទាំងអស់គ្នា Felix លេង Festival of Blood ដោយសារតែគាត់មានជាមួយនឹង Spellong ដើម្បីយកជាភាពតានហើយហើយវក្រៃដែលជា damage របស់គាត់នេះគ្នាចឹងគាត់អត់ចាំបាច់លេង Weapon Master ទេអែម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  អូយើងអត់លេងបាល់ណែ plastic គេលេងពីរនាក់អឺ បាទ បាឡាននេះនឹងអឺយំ បាទ Stormy នឹងយំ បាទ បើយំយក បើយំគឺលេង មួយ speed shot បាទអែមឡាបើយំគឺលេងដូចអឺ boxy បែដាក់យក moment speed shot ណាតែយក attribute តាន់បើយ៉ាងណាក៏ដោយជាមួយនឹងការឆ្នៃ S1 របស់សាយកកាត់គូដាមបន្ថែមទៀតដើម្បីឲ្យ skill ទី1គូដាមរត់តែលឿនទៅលឿនទៅដូចគ្នាបាទចឹងចង់ម្ដងមិនតមានបន្ទុកអីនោះទេ30វិនាទីក៏បានបញ្ចប់ទៅបាត់ដូចគ្នាមិនមានការតន់វាយគ្នានៅកន្លែងណាមួយដូចគ្នា clear lane ដើរចេញរៀងខ្លួនប៉ុន្តែថថទី1នេះយើងត្រូវការ expert lane level 4ចំណែកកាត EXP ត្រូវតែ ready EXP ត្រូវតែ level 4 EXP ត្រូវតែវាយបានហើយបើសិនជាអាច3ទៅថលនៅ EXP ទៅ3មកបងប្រុសបាច់ទៅ goal lane ទេទទួលស្គាល់ថាហារ៉ាត់ក៏អាចវាយបានដែរតែ clean ជាបាក់ឈ្មោះបន្តិចបាទ clean ជាបាក់ឈ្មោះបន្តិចតែជាមួយ Coily លេងឲ្យមើលជាមួយនឹង Hero នៅក្នុងដៃ Coily ចំណែក Link នៅក្នុងដៃ Sekai Prime C MSC រដូវឆ្នាំ2023អឺ24សំទោសបាទចឹងភ្លាមៗមានការ ready នៅ mid lane ហើយឯងប៉ុន្តែទៅ expert lane level 4 M ready ទាំងអស់ដូចគ្នា អូយលើមានការបិទ lane កាកាអើយចូល clean អត់ចោះទេជាមួយនឹង Harith បាទយ៉ាងណា Golan អាចនឹងប្រមាថលេខតិចមានការចាយ flick ចាប់ stun បោកវាយយោជាមួយនឹង first blood ទៅយោ first blood ចូលទៅកាន់ Coily តែមានការដោវិញទៅលើ star នេះខ្លួនដែរតែដើរតិចតិចចាប់ជាមួយនឹង Pepe ចុះ Pepe ដើរចេញមកវិញយកញ៉ាំដល់ស្កាជាមួយនឹង Felix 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 យើងនឹងកាប់ឯងស្ដេចនេះទៅមកដូចជាមួយនឹង Freya នោះហេ ខលីឈាមតិចខលីឈាមតិចបាត់លេខអានេះចាំសាមក បាទ វិញ ព្រាមចូលទៅលើជាមួយនឹង Turtle មើល Coily ផងក្នុងអបកាប់វាយជាមួយនឹងវត្តមានរបស់ Felix យើងដេញកាប់ឯងដល់ផ្ទះឯងមើលមុខវាយតដៃមានតែកាប់នោះទេថថទី1 2ទៅ1ខៀមួយថថបានទៅលើ Pro Esport បាទយើងបាក់ Golan តិច យ៉ាអី clean ចឹងហី clean មិនយកអីមកវាយមួយ clean តប្រូឌីមកវាយឆាក់ clean បាទមិនស្រួលទេ អត់មែនលីសា អូ ក៏យ៉ងវាយមីនៀនបាទអូយទូលែនតិចបាទតែល្បែលើ ដោយសារយើងបានតថតតឹកអឺកន្លែងនេះពេបើចូលអាចចូលអន្ទាក់អីអូ បាទមួយមួយមួយដូចតែបាននិយាយខយលីការលេងហ៊ីរ៉ារបស់គាត់បើសិនជាចង់វគ្គគឺគាត់ស៊ូលេងកាកាដោយសារតែចេះខយលីយើងអាចអាផ្លិតយើងអាប់អាផ្លិតក្រោមដើម្បីកាត់ cooldown គ្រប់ skill ទាំងអស់អាប់អាផ្លិតលើដើម្បីតម្លើង damage គ្រប់ skill ទាំងអស់ចេះស្ដែងវគ្គនេះគាត់ដាប់យកតែ cooldown មកខ្ញុំជឿថា hero គេឈាមតិចតិចគេប្រយ៉ាប់យក damage ពេកគេណាមួយគាត់លេងជា finisher ទេគាត់នៅ jungler នេះគ្នាខ្ញុំជឿថាវគ្គនេះខយលីបុកអាប់តា skill អាផ្លិតខាងក្រោមមកគឺនឹងវាយ all យកមកវគ្គនេះបាទ ចាំចាំមើលចាប់ខយលីជាប់ដែរទេខយលីមាន2 kill នៅក្នុងដៃខយលីកំពុងតែស្ថិតនៅក្នុងប្រភេទ hero ដែលត្រូវការតែ level តែប៉ុណ្ណោះចាប់ពី2ទៅដល់3ទៅដល់ទៅយើងនឹងឃើញហើយអាយ៉ាចាំលួចជាមួយនឹងបៃតងមួយអត់ខ្វល់នោះទេឈប់ហើយយកមកឲ្យមេដៃពីខយលីចាប់អាល់ទីជាប់បុកវាយដៃខយលីបានជុំ អឺ Stormy ពី skill របស់នេះ បាទ យ៉ា កាកាគាត់ដឹងយំនៅក្នុងស្មៅគាត់ឃើញតែលីងហ្នឹងបាទចំ បាទស្គូសែននៅខាងលើតាមបានធម្មតាអីទេណាមួយមិញគេ surprise ណាមួយ rotation យើងក៏អត់មានដែរហើយការបាត់បង់មិញក៏មានខាតបង់អីដែរសុកគេបើអត់តន់កើតប៉ុណ្ណឹង បាទ Midland ទៅ Midland Stormy រត់រួចក៏មិនរួចពីការកាប់បីតាំងលូនកាប់ឲ្យពី Felix ដាក់អាល់ទីដេញតាមកាប់ទៅលើ Stormy ដាច់ជាមួយនឹង Stormy ក្រោមដៃ Felix free ថថមកវិញយកបានចាំងកលើមួយចាំងយកម្ដងទៀតដែរទេមិនបានទេបើកនេះមកបើកនេះមកអត់បើកនេះណាដេញតាមឆយយកតែម្ដងពិសាមួយមួយជាមួយនឹងការចាយ Felix ដល់ថយទាំងក្រោយនេះគ្នាហើយនេះមកមុខជាមួយនឹងវត្តមានរបស់ស្ដេចនេះក្រាមតែមានការនំអាប់កាប់វាយយកទៅលើយំនេះគ្នាមកដែរអូខេ មិនថថលេងអត់ទេកាកាយថថនេះគេឲ្យយើងឲ្យ free រត្រីដល់ពីខយលីតែការនំអាប់កាប់មួយទៅពីរមិនមែនបើកនេះវាយទេគឺបើកនេះរត់ឃើញច្បាស់នឹងភ្នែក តែមិញបើកលៀតលឿនលឿនពេកបើនេះលឿនពេកអឺគេណាមួយគេអត់ចង់កន្ថេះដែរសុកគេ បើកចឹងឯងល្អបាទ Flicker ដូរនឹង Flicker reaction skill ប្រើ spell របស់សាមិញមិញលឿនមែនទេចាប់ភ្លាមរត់ភ្លាមគ្មានឲ្យបានបើក automate ពីយំនោះទេបាទ Flicker ចាយ Flicker សុកគេណាមួយមើលទៅតម្រងនេះគេចង់លេង mid សា mid មួយបាទ ពី skill ទៀតហើយ សាមាន flick ណាសាមួយមួយបាទយកไปតមួយបាទអឺហក់កាប់មកហក់ហក់ហក់មកអត់ហក់ទេដកថយសិននេះគ្នាជាមួយនៅខាងក្រោម ការ spam skill 5នាទីដំបូងសភាពការស្ងប់ស្ងាត់ខ្លាំងមែនតើបាទតថទី2តថទៅធ្លាក់លើខាង Pro Esport ផងដែរ ស្នប់ស្ងាត់ដោយសារតែយើងដេញវាយគេតគេវាយឥឡូវវាយដូចមែនទេបាត់បោះជាមួយនឹងយំភ្លាមភ្លាមចូលមកចាប់ចងជាប់ចុច Purify 2គូសែនធ្វើការលោតចូលកាប់យកតែម្ដងជាមួយនឹង Coily គណៈពេលមានការដល់ទៅ Felix មិនតមកចំដូចគ្នាវាយមកវាយមកវាយមកអាយ៉ាអាយ៉ាកាប់កាប់យកកាប់ហើយយកកាប់ហើយចូលនឹងកាប់ឯងដេញកាប់ដល់ប៉មទី2ស៊ីជាមួយនឹងប៉មទី1កាប់ដល់ប៉មទី2ពី Felix Coily ដែលបានយាយមាន skill ទី1គឺដល់ណែអឺកាកាខយលីមកអាប់ទីផ្លិតខាងក្រោមច្រើនណាស់អញ្ចឹង cool down គាត់គឺលឿនមែនទែនកាកាវាយដល់ប៉មទី3 Oh my god ចាប់ខយលីឡើងជាប់ហើយចាប់ឡើងជាប់ហើយអូយសុំមើលទូរស័ព្ទខយលីតិចមើលអូអត់ឲ្យមើល មិនទូរស័ព្ទនេះមិន ទូរស័ព្ទអឺ Bandrick ប៉េប៉េបាទកន្លែងនេះល្អមែនចាប់យំបាទអូ Sky Piercer iFrog ពី Coily ហឹម Sky Piercer យោ Yes sir Wait នឹងលេងហ្នឹងដែរឃើញតែពាក់តើអត់ អឺមានពាក់ពាក់និយាយទៅអារ៉ូនឹងមិនច្រើនតែអឺ Innocent មាន Sky ដែរមិញណា Innocent មាន Sky ដែរអឺមាន Sky មែននេះ AC បាទមកដូចជាស្រមោលទៅវិញដូចជាខ្យល់បាទ បាទវាយបានសិតត្រីមួយ អ្នកដែលបានឃើញផ្លិតរបស់គាត់គឺជាថ្ងៃចុងក្រោយរបស់ពួកគេចាំមើលខយលីតកាដល់ថយមិនសិននេះគ្នាក្រាមអត់បើកនេះទេ feeling លើកាប់វាយយករបស់ទៅ stop អេបើបើជាមួយខ្ញុំនេះកាប់ជាមួយ stop អេពេលគេចង់ណែតែដល់ស៊ីងស៊ីងពីសកាយតែពេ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 វាយយករបស់ជាមួយកូនតែនៅក្នុងចាប់ជាមួយក្រាមបន្តទៀតពួកណារ៉ូចេញទៅកាន់ Pro Esport មានអារម្មណ៍ថាយើងប្រឡែងតថលឲ្យចេញឡតមែន ចាំយល់ អត់ទេអត់ ចាំយល់អូ អត់អត់យើងវាយយើងវាយយើងវាយអូមែនអូ my god ថ្លៃមិញវ៉ូ combo លឿនតែមិញ Stormy ចាស់ skill តណាប៊ីដែរតែការជះមួយនោះគឺចុចចេញ skill Vincent ពី Felix spell គាត់គាត់បបាក់វាយនៅខាងក្រោយយកបានជាមួយនឹងសាសាគឺជាការពាក់លីគាត់គាត់អស់ skill ហើយខ្ញុំសុខទេបាទដៃជីវិតមួយដូរនឹង4គឺជាការចំណេញយកបានតថលមកទៀតខ្ញុំបាទ Pro Esport hero របស់គេមាន hero តុបផ្ទះណា clean ទេណាពិបាកតុបណា hero ហ្នឹងបាទនៅខាងលើ minion push យើងចាំវត្តមានរបស់ Lord Has Claw ចេញពី Sky អូចេញឲ្យធំមកអូ finally oh my god មក feeling oh my god កូនដៃវក្រៃមកជើង defend magic spell long ក៏ក៏ដូចជាវអេច្រឡំវក្រៃវអេកូនដៃមកជើង defend magic spell long វក្រៃវាយដល់ចាស់វាយធ្លាយពី land of dawn ទៅដល់ land អីផ្សេងទៀតនេះយីមែនណារត់ដល់ណាវាយដល់ហ្នឹងចាំអាទីមួយអត់លើយំដូចគ្នាអត់បញ្ហាចាយអាទីស៊ីជាមួយនឹង Bercom ដើរចេញពី Coily ដូចគ្នាបាទនិយាយខាងកាកា នេះនេះឃើញឃើញឃើញចាំឲ្យដល់ប៉មក្នុងមេតាថ្មីនេះ Hero Hirara នឹងចំណុចខ្សោយតិចណាកាកាមានតែ Belerick អីដែលស្រួលចាប់ក្រៅទៅពី Belerick មួយពិបាកចាប់មកទៅបីមានបាដាងក៏ដោយហើយបើយើងមើលលេងចំណុចខ្សោយខ្លាំងណាស់យើងលេងលេងពីរដងឥឡូវចាំមើល Hirara ជាមួយនឹងលេង Kill បាទ level តាំង level ដាច់2 level កាកាអើយអាចមិន2 300 អត់ទេកន្លែងនេះយើង4 5ណា បាទ ចាំវត្តមានរបស់ Felix គេទៅអូផ្ទះអូផ្ទះទៅណាយកប៉មទី2មកនឹងយកប៉មទី1ខ្ញុំនឹងយកប៉មទី2ចាយ Flick ឆក់បីឆក់បីនឹងដាច់នេះគ្នាសុំតកាដកថយមួយលេងកំ pl ែងតើសុកខ្ញុំគេចូលចិត្តហើយខ្ញុំណានាយសានាយសាអ្នកកំ pl ែងណាបាទឥឡូវយកប៉មទី2គណៈពេលរបស់មានរបស់សេកាយយកប៉មលើយកទៅខ្ញុំយកជាមួយនឹងឡទីគ្នាឈុតមួយតូនស្មើសេកាយយកជាមួយនឹងបើធ្វើការត្រីដើរចេញតែខយលេងមិនឲ្យដើរចេញទេបើខំចូលទៅកាន់ខយលីធម្មតាធម្មតា អត់ អត់ ត្រី បាន អត់ត្រីណាមិញអឺសកៃត្រីគាត់អត់ត្រីណា អឺសេកាយត្រីហើយកាកា មិញត្រីគាត់24វិនាទី អើហ្នឹងហើយ គាត់ គាត់ ត្រីមុន ហើយគាត់វាយ ចឹងមែនហើយគាត់វាយត្រីមុន មកបាទ អូ គាត់បញ្ញាប់ អូនិយាយមែនណា គាត់ ឯប្រុកណាបើសិនជាអ្នកអ្នកអាសាមើលគាត់ណាគាត់អាសាលេងអញ្ចឹងណាវាយបើរីត្រីភ្លាមហ្មងអញ្ចឹងបើសិនជាគេចូលក្លុក អូខេបន្តលេងទាំងទៀតតោះចឹងព្រាមព្រាមជួយនឹងការវាយយកទៅលើឡតបែបែបើកម៉ែពីខ្លួនឯងមានការលេងតាមចាប់វាយយកទៅលើយំនេះគ្នាសកាយនៅពេលក្រោយយកឡតយកក្លាយលីយកមកជាមួយនឹងឡតនេះគ្នាបងទី3រី300ទីមេមិនឲ្យលួចឡតស្រួលស្រួលនោះទេឡតទី1បានលើ Pro បាទឡតទី1ក៏បានលើយើងផងដែរអឺមីនៀនបើយើងអាចយកវ៉ាវនៅខាងក្រោមឯងនឹងពិបាកដោយសារតែមានការ split clear ពី Skies អូ Modified Gun ចេញមកពី Innocent យើងចេញ Chattis Patrol ពី Felix និង Modified Gun ចេញមកពី Coily ទីមេច្រើនខ្លាំងរុញ Minion Bike Shield អូខេអូ Coily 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 The Barrel មួយស្មើកន្លែងនេះឯងនឹងវាយមួយ ខ ស្មើ យលីកាប់ផាច់ចាប់ជើងជាប់ដក អូ ថយពីសកាយមិនហ៊ានជាមួយនឹងខយលីតែខយលីឲ្យមិនដៃដេញតាមវាយជាមួយសកាយបន្តទៀតគ្នានៅក្នុងស្មៅក្បានឃើញជាមួយសកាយសកាយដកថយឡតនៅតែ stand strong ខណៈពេលមីនៀនចូល3ផ្លូវដំណើរគ្នាស្អាតយ៉ាងមែនតើជ័យហងសួរហងមើលហើយ let's go ចូលជាមួយនឹងឡតមីនីមីសៀលេងមួយតែចុះឆក់ទៅលើក្រាម ក្រាមប៊ីនឹងដៃទៅគ្នាលូតកាប់វាយទៅលើយំយំចាប់អត់ពីរោតាវិញមិនប៉េប៉េចាប់ចាប់យំវាយយំវាយយំវាយយំបាត់ជាមួយនឹងយំស៊ីជាមួយនឹងបងតែសិកាក្បាលម្ដងចូលចាក់ជាមួយនឹងប៉េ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 តកាដល់ថយបាត់បាត់បងប៉េប៉េទៅទេប៉េប៉េទៅទេខាងក្នុងកាប់មួយទៅពីរ ខយលី មួយទៅទេខយលីមិនដាច់នោះទេ យោមួយមួយសិនយើងត្រូវការមីនៀនមកវេវទៀតមកវេវទៀតគ្នាយើងមកតន់តែយើង reset ហើយប្រហែលជា reset ហើយ reset ហើយយើងជប់តែមើលសិនជប់តែមើលសិនអូខេ Oh my god ខយលីល្អខ្លាំងមែនតើជាពិសេសសាឆ្បក់សាកណាភ្លេចខ្លួនមកឆក់ទៅណាប៊ីទៅពីរដងកន្លែងមិញណាដោយសារកន្លែងនេះអវត្តមានរបស់ក្រាមហ្នឹងឯងគាត់កន្លែងទៅផ្ទះទៅយើងបង្ក team fight នៅខាងក្រោមហ្នឹងពេលពេលថាមិញជាមួយនឹងការ flicker ខ្លាំងមែនតើហើយការថាពេលមកពេលពេលគឺជាការឲ្យនេះលងអូយបាទ CO របស់យើង បាទ Pro Sport បាទ CO ហក់យកហក់យកហ្មងចំណែកឯលោកគ្រូខេតគាត់វិញគឺ humble យក humble យកបាទអង្គុយធ្វើអារម្មណ៍ស្មើអូយផ្ទះខែនេះកាចកកើអើយអ្នកស្បាត់អ្នកអីជួយដើរឆ្ងាយឆ្ងាយពីអឺអឺក្រាមតិចមកឲ្យគេឆក់ដោយបាទមួយមួយ clear lane បិទអស់តែម្ដងបាទច្រកសេដ្ឋកិច្ចទាំងប្រមាណរបស់ SOG យើងបិទចោលទាំងអស់មិនថាមិត្តក្នុងព្រៃឬក៏ lane របស់យើងខណៈដូចគ្នាបាទដែលបាននិយាយថ្ងៃនេះចាំងលើ Assassin ទាំង3ទៅតែតិចជួយបានដើម្បីកុំឲ្យមានការអូ lane បាទ30សរសេរ Sky Piercer ពី Coily អំបញ្ញមិញយើងឃើញឲ្យថឹបគាត់ហើយវ៉ូវគ្គទី3មកគេបញ្ចេញមកទាំងអស់នេះមក stake ផងចេញឲ្យធំផងអូអាហ្នឹងតាមពិតគេតាម stake នៃ round ដែរមើលទៅបាទវគ្គ1ផ្សេងវគ្គ2ចេញផ្សេងវគ្គ3ចេញផ្សេងហ្នឹងមិនចឹងមែនសង្ស័យហ្នឹងជាច្បាប់របស់គេ ដូចមិន សាមីអត់មានវគ្គ3ហ៎តែពេលខ្ញុំមើលតែ2 2 0 បាទចង់មើលឲ្យ team Uranus ខ្លាំងណាចង់មើ តែ ល ខ្ញុំចង់មើលមែនតើខ្ញុំខ្ញុំអង្គុយចាំតែមើល item ពេលគេ show ក្នុង game អត់ show ហ្មងវគ្គទី1ហ្នឹងគឺអត់អត់ឃើញហ្មងអូ អាយ៉ាយំធ្វើមួយរឿងអូយធ្វើទៅណាចាំមើលធ្វើចេញកុំចេញដូចជាមិននេះប៉ែប៉ែឡើងរហបណ្ដោយប៉ែប៉ែស្មៅលើប៉ែប៉ែប៉ែស្មៅលើអត់អីអត់អីអត់ឃើញឈីមឡតអត់ឃើញឈីមឡតអត់ឃើញឈីមឡតយន្តការដកថយមកអត់ឃើញម៉ែបគេទីខ្មែរភ្លាមភ្លាមឃើញឈីមឡតយកមកពីក្រោយមើលយំមើលយំមើលយំយំមកដល់យំមើលយំមើលយំរីត្រីផែអូសកាយយកមកដល់ដោយសារយកមកពីក្រោយនេះគ្នាតាមការបុកវាយគណៈពេលដែលគូសាតការដកថយមកមិនសាហ្វេលិកកាប់មួយទៅ3ស្បែកឡងហ្វេលិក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 អូខេហ្វេលិកដកថយមួយនេះខ្ញុំមកការក្នុងការវាយយកទៅលើក្រាមក្រាមទៅជាម្ដាយអាយយវាយក្រាមអត់ទៅនោះទេបាត់បង់នៅទៅពីខៀលអូម៉ាជី បាទកន្លែង យំធ្វើរឿង ណា បាទ យើងមួយមួយសិនទៅយំធ្វើតែអញ្ចឹងតែយើងអត់ដឹង map គេលេង បាទ អត់អីតោះទុកបាន គូសែនលូតខែកទេវាយយកទៅលើបាត់មានរបស់ស្មីបាត់បង់ស្មីភ្លាមភ្លាមណៃសៀ ហើយតែតែលោតកន្លែងមិញគឺណៃបេតអេប៉េប៉េអត់អីដើរទៅផ្ទះបានវាយហ្នឹងបាទគេត្រីយកផផបើឡតចេញជាឡតទី2បានទៅលើ SRG និយាយទៅខ្ញុំគិតថាយើងគួរតែ map ដូចកន្លែងហ្នឹងឲ្យបានដឹង តាមវាច្រើនណាប៉ុន្តែមួយឡតមួយនេះអាចនឹងមានការឆែកលុយមកវិញច្រើនដូចគ្នាបាទយ៉ាងណា potential ទៅកាន់ចុងវគ្គដូចជាមិនអំណោយផលទៅលើអ្នកណានោះទេហ្វៃបាត់តែ clean មានជាមួយនឹងដៃវែងប៉ុន្តែ Priya ក៏ឈ្មោលដល់ដូចគ្នាចំណា Priya Spylong ក៏អាចឈ្មោលបិទ damage clean បានរយៈពេលយូរដូចគ្នាទៅលើការមាន team របស់ Felix ណាអា clear lantern Priya កាប់មួយស្មើទៅលើសេកាយសេកាយបីនៅបាត់បង់ដូចគ្នាបាទ បាទកំសៀលមីនៀនសំអ្វីទេអត់តន់អស់ទេបាទដែលជាមីនៀនរបស់ Lord មីនៀន Enhance អូបាទនិយាយទៅអឺមិញមានការរំខានមកពីអឺយំនិយាយទៅយំធ្វើចឹងតាំងពីវគ្គទី1មកម្លេះដូចយើងបានឃើញហើយសង្ឃឹមថាកីឡាករយើងមានការកត់ចំណាំអេ បាទអាយ៉ាបោកវាយជាមួយប៉ែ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 តាមនេះក្បី clear lane ឲ្យចាប់ការវាយទីហ្វៃបើកនេះវាយជាមួយនឹងសកាយចាក់បោកវាយជន់កកញោកយកទៅលើគូតែនតែដល់ស៊ីងស៊ីងតកាដល់ថយតែជាមួយនឹងវត្តមានរបស់ខូអេលីខូអេលីដើម្បីគ្រប់គ្រងទេយកបានជាមួយនឹងក្រាម Felix កាប់ដល់យកដំណង3ទៅ3ប៉ុន្តែយើងមើលជាមួយនឹង Innocent ឌូដើម្បី free Felix ឈាមដល់ថយមកថានេះជាមួយនឹងខូអេលីកាត់បាក់គេមួយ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 វាយដល់ Innocent នោះទេមួយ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  អូ my god 3ដោ2សុខេបាទ បាទ 3ដោទាំង តែ ពីរ បានដល់ Innocent ការ ណា ត្រេតមួយ កាកា ក៏មិនខាតដែរ បាទចាំមើលអាយធីម Innocent ទាំងអស់គ្នា បាទចតដល់មិញដោយសារតែអ្នក front line ច្រើនពេកបាទដាញ់ផងយូសុងផងអញ្ចឹងដល់ណាមួយដាច់ជាមួយនឹងគូសែនបាត់អីយ៉ាការយកផផបើនៅក្នុងរៀលកាមេរ៉ារបស់យើង រៀលកាមេរ៉ាបាទ មករៀលកាមេរ៉ាផងយកផផពីខាង Coily បាទ បាទយើងត្រូវការគាត់ team fight យើងវាយអត់ដល់ជាមួយនឹងអឺ Innocent Innocent ជាមួយធីម6ធីមរបស់គាត់គាត់ចេញជាមួយនឹង Malefic Gun ហើយនៅបាទតែមេតានេះគេពាក់ Malefic Gun ហ្នឹងហើយគេពាក់ Malefic Malefic Gun ចេញហើយចេញហើយចេញហើយចេញ Malefic Gun ហើយ Innocent ឯកាកាបើសិនជាគេចង់ពន្លឿននៃការឌូដមេការទិញតអា Gun មួយទៀតដើម្បីឲ្យច្បាស់ថាវាយឲ្យផុយហ្មងព្រោះប៉ែប៉ែមិន AC បាទឥឡូវចាំមើលមើលនឹងទៅជាងណានេះគ្នាលីងអស់ផ្ទះបើយើង file lot file លឿន អែមវាយក file lot file លឿនឆែកឲ្យឃើញ Golan បើគេឃើញរមហើយឃើញយកមកឃើញយកមកឡើងផៃហើយ ដូចស្អាត ឡើងផៃហើយចុះទៅទីដល់ខយលីខយលីទុកអឺទុកទុក immune មួយពីរមក ខយលីទាំងដើមឲ្យពីរមើលជាមួយខយលីខយលីទៅដល់ថយទីក្នុងខាងក្នុងចូលត្រេខយលីមកជាមួយនឹងលត់ខាងក្នុងជាមួយនឹងវត្តមានរបស់ Felix កាប់អ្នកក្រោយទៅណាមកជាមួយនឹងតាបាត់បងបាយជាមួយនឹងក្រាម Innocent Innocent បាត់មកជាមួយ Innocent ទីគ្នាអូយតែខាងមុខក៏មានការដកថយពីគូសែទីក្នុងដែរអូយតែខយលីដាច់គឺជារឿងដែលល្អនេះគ្នាបាទមួយមួយ បាទដូរសាមួយ Felix Felix ពាំងឲ្យ3នាក់ Innocent បាញ់ដាច់បាត់ហើយ បាទ Innocent នៅ soft flicker មួយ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 លើមានមីលៀនប្រាន 3 4យូសងអមេនី3 4យូសងអមេនី ទី3យើងយកបានទី3យើងយកបាន មួយមួយក្រាមអត់ពេលកណ្ដាលនេះខ្មែរមានការដាស់កាប់នៅក្នុងរត្រីដល់ថយមកវិញមួយដៃមួយស្គៀលមួយសាល់ពីរសាល់ពីគូសែនខយលីខេខេឌូតែយ៉ាងណាយើងមើលជាមួយនឹងសិកាយអូបាត់បង់ជាមួយនឹងខយលីមួយនេះខ្មែរខាងក្រោយ Very nice បែបែជាប់ទៅលើសិកាយអូយបែបែលឿនយន្តមែនតើបែបែជួ the best បែបែ បាទអូខេដាច់2នាក់យើង3ស្មើ3ស្មើ4 3 4 3 4 3គូសានមានកតេលវិញ អេគេឆាញ់ម៉ែបគូសែនបាយលឿនលឿនលឿន តោះមួយមួយសិនអត់អីទេគាត់នៅលេងបានបន្តបានទៀត lot ក៏បាន clear តែយើងយកបានតែ tier 3 mid lane តែប៉ុណ្ណោះវ៉ាវពេពេមិញល្អមែនទេในការចាប់បានជាមួយនឹង Skies មិញមិញគាត់ចូលជ្រៅពេកពី Coily ហើយការដាស់របស់គាត់លឿនពេកអញ្ចឹងនៅការដាស់ហ្នឹងវាលឿនទៅអាដាស់ទី2ហ្នឹងវាចុះចោះយ៉ាងអត់ផុតអត់ផុតជាប់នៅនឹងបណ្ដោយហើយ skill cool down ទៀតបាទអីទេគាត់នៅមានឱកាសអឺគាត់ដោះបៃជើងរបស់ចោលបាត់ហើយបាទមាន Sky Pacer អត់មាន Rose Gold ទេបាទប្រហែលជាចាំលក់ដូរ item ពី Innocent Orange ក៏យកបានពី Sky វិញដែរ Queen វិញពី Coily ដោយសារលក់ដូរជីវិតអាចនឹងមានកកតទៅមុខទៀតជាក់ស្ដែងអាចធំនៃការផ្លាស់ប្ដូរ តែមើលធីមមិនឌីមេកសតដូចជាលួយធីមឌីមេកអេតែហ្លិកបោកចូលតាផាំងផងញ៉ៅយោជាមួយនឹងបក្រាមបោកវាយជាមួយនឹងក្រាមក្រាមទីកៅដល់តៃទីខ្មែរខាងក្នុងបែបែអទីតែមានការលោតចាក់តែដល់ស៊ីស៊ីយកបានជាមួយនឹងសាវិញនេះគ្នាតែ Felix កាំងในក្រោយបានល្អនេះគ្នាមួយដល់មួយតែណោះដើម្បីបង្ហាញ spell គេអត់ spell ច្រើនយក spell ច្រើននេះគ្នាបាទ អូយសារលឿនណាស់ណាសារលឿនណាស់តែមសារលឿនមែនតើមានអារម្មណ៍ថាសារ reaction គាត់ធ្វើឲ្យ SRG reaction អត់តន់ទេណាកិច្ចអត់តន់ទេណាសារ team captain ណាបាទ team captain ក្រាក្រាមជាមួយនឹងសា បាទ20វិនាទីមុននឹងចេញ lot លើកនេះ spell flicker របស់អូគេមាន flicker ទាំងអស់យើងអត់មាន flicker ទេ និយាយទៅគេមាន spell ទាំងអស់យើងអត់ flick មើលអត់ purify មួយ Purify អាចពេញតន់ delay lot យើងអាចពេញតន់ដោយសារគេអាចប៉ះ lot បានទេដោយសារជា Federo clean ហើយ lot នេះក៏ជា lot ទី3ឈាមច្រើនបាទ18នាទីចូល lot evo ហើយ flick ហើយ purify ក៏ដល់35ដូចគ្នាពជាពេលបន្តិចសិនមកឲ្យ Quali អស់សិនលីងមួយស្មាចេះ Quali Quali អស់អស់ទៀតក៏បានដែរនេះយីមែនណាបាទតែអីកុំឲ្យ take this កុំឲ្យ take this មួយមួយបាទនៅវគ្គនេះទីវាយផ្អើប៉ារីហើយដាក់ Pro Esport ទៅក្រុមឡូធីអត់មាននឹង2-0ទេបាទពងវាយជះចាំតិច យើងខៃពេញតន់គេយើងខៃពេញតន់ spell នឹងមានទាំងអស់គ្នាទាំង10នាក់ បាទមួយមួយវគ្គនេះក្រាមក៏ពជាពេលបានយូរដែរណាវគ្គនេះប៉ុន្តែ Felix ពជាពេលល្អមែនតើអត់មាន spell Felix ទេតែវាយអ្នក backline ល្អហ្មង Innocent វាយអត់ផុត Felix នោះទេល្អមែនតើមក Felix នៅក្នុងវគ្គនេះកាលណាមានការយកជាមួយនឹងវត្តមានរបស់លបដាបដាបែបែចូលទៅការចាយឈាមនឹង spell ខណៈពេលដែល Felix វាយនៅខាងមុខនេះខ្លួនដែរជាមួយដល់គូសែនអាចឌូ damage បានច្រើនដែរទេឈុតរីដល់ចាំងកលើទៅចាំងកលើ free រីអូចាប់បានពីខយអូម៉ែជីឆ្វាយឈប់ឈប់ឈប់បានបាយ បាទយើងយកតែ lot ទេ lot evo ណា lot evo spell នៅមានទាំងអស់បាទអត់ទៅវិនចិន60វិនាទី បាទ heal និង cool down ត្រឡប់មកវិញខាងគេមាន spell ទាំងអស់បាទក្រាមមានជាមួយនឹង Petrify គេមាន purify ណាកាកា អូ lot ការ mid lane បុកមួយនេះ លឿនណា lot mid lane លឿនណា lot mid lane ការ លឿន បុកមួយនេះបែបែបែលេងកាចបានកាកាគេមាន purify ទេបែបែសោនមក LT អាចវាយ team fight ឈ្នះហើយហើយក៏អាចធ្វើមកក្រៅវាយផ្ទះក្បត់ចោលបាននេះគ្នាមួយមួយណាមួយមួយ Felix យកជាមួយនឹងប៉មក្រៅ Felix តាំងនេះក្បីកាប់ជាមួយនឹងក្រាមក្រាមបើកនេះក៏បើកនេះដកអាប់កាប់ដកអាប់កាប់ចាយ Felix ឆក់ប្រែតក្រាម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  ក្រាមក្រាមសំដីក្រាមពេលរបស់មានហ្វីលីតមកក្រោយបាត់ជាមួយក្រាមដល់ជាមួយយើងតើជាមួយសកាយបាត់បាសកាយតិចវិត2តនតិចវិត2តនវិញនេះគ្នាមកដែរជាមួយខយលីចូលដល់ចេញមកក្រោយតែអ៊ីនសិនអ៊ីនសិនមួយមួយអ៊ីនសិនមួយអ៊ីនសិនតែក៏ចកដល់ថយមិនសិននេះខ្លួនឯងមានការដល់ថយកាប់តែជាមួយរកគឺកយលីកយលីកយលីវាយទេវាយទេវាយទេមួយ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 វាយទេវាយមួយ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 អីខបាទជាមួយសាមីទៅជាមួយទេវាយអោតវាយទេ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 មួយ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 ទៀតមកតឈ្នះតឈ្នះឈ្នះណា ឆ្នេះ អូយ តទេ ពីតមួយចេញជំនះវគ្គនេះក្បាលទៅលើ Pro Esport ទីបំផុតកម្ពុជា Pro Esport បំបែកកំណត់ត្រា ជាមួយនឹងប្រវត្តិដែលធ្លាប់ចាញ់ Team SRG បានបំបែកបាន។